្រតដល់គុណខ្មែរខេមបូឌាបានក៏សូមលំអានកាយគោរពជំរាបសួរប្រិយមិត្តអ្នកនិយមគាំទ្រវិស័យកីឡាប្រដាល់គុណខ្មែរមិនថាពុកម៉ែបងប្អូនកំពុងទៅរស់នៅទឹកដីព្រះរាជាណាចក្រកម្ពុជាក៏ដូចជារស់នៅទឹកដីឯនាយសមុទ្រនោះទីថ្ងៃនេះផងដែរខ្ញុំបានខាន់ស្តង់ដាមានកិត្តិយសនាំយកនៅព័ត៌មានមួយដែលតកតងទៅនឹងកីឡាករព្រំសំណាងទៀតហើយឃើញថាព្រំសំណាងបន្ទាប់ពីឈ្នះខ្សែក្រវ៉ាត់បាផលរួយរបស់ថៃនាសង្វៀនថៃហ្វៃណាបាមកនឹងគឺកំពុងតែមានញឹកដើរទទួលបានណ້ອຍមានន័យថាសប្បុរសជនយើងគាត់ឧបត្ថម្ភម្នាក់200 1000 2000 ដុល្លារ1លាន2លាន50ម៉ឺន20ម៉ឺន10ម៉ឺនបាទអត់ទាន់ធ្វើបានធ្វើការហ្វឹកហាត់ទេមកដល់ពេលហ្នឹងបាទការហ្វឹកហាត់គឺមិនទាន់ពេញលេញទេអ្វីដែលយើងចាប់អារម្មណ៍គឺជួបគ្នាបងប្អូននៅអ្នកលឹងខេត្តព្រៃវែងថ្ងៃទី11 12ខែកុម្ភៈឆ្នាំ2023ចាប់ពីវេលាម៉ោង 17:30 នាទីតទៅផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ជាតិកម្ពុជា page Facebook និង YouTube ទូរទស្សន៍ជាតិនិង page បាទគ្រុតបាទអេងគីបាទចូលរួមទស្សនាដោយសេរីអ្វីដែលខ្ញុំចាប់អារម្មណ៍បំផុតនៅក្នុងនោះគឺមានបាទគូប្រកួតជាច្រើនចូលរួមប្រកួតបាទដូចជាកូនបាទប្រុសរបស់បាទកីឡាករព្រំសំណាងណាខឿនមហិទ្ធិរិទ្ធបាទកាមុនសំណាងនៅឈ្មោះរបស់គេត្រូវប៉ះនឹងប្រចត្រាបាទអ៊ូចធិរិតត្រូវប៉ះនឹងភេទឈៀងខំសូដាសុជាតិត្រូវប៉ះនឹងភេទបុផាបាទហើយគូម៉ារ៉ាតុងដណ្ដើមខ្សែក្រវ៉ាត់គីឡូ57មានអេលីតចម្រើនមានធនផលិតបាទមានកីឡាករថៃបាទកីឡាករសាយមង្គុនកីឡាករភិតភក្តីក្រៀងក្រៃអ្វីដែលខ្ញុំចាប់អារម្មណ៍បំផុតគឺព្រំសំណាងត្រូវប៉ះកីឡាករថៃទៀតអញ្ចឹងព្រមសំណាងគាត់វាយជាមួយកីឡាករបរទេសនៅថៃហ្វៃថ្ងៃទីបាទ5ខែ2ឆ្នាំ2022នៅប្រិមមតែដល់ពេលឥឡូវហ្នឹងស្រាប់តែគាត់ទទួលការប្រកួតទៀតអញ្ចឹងវាកម្លៀតគ្នាមកគឺទៅតែបាន5ថ្ងៃទេបាទ5 6ថ្ងៃទេនៅប្រិមមណាបាទ5 6ថ្ងៃនេះបាទ5 6ថ្ងៃដល់មកអាទិត្យស្រួលផងព្រមសំណាងទទួលការប្រកួតទៀតហើយការប្រកួតគាត់ទទួលនេះហើយអ្វីដែលសំខាន់គឺការហ្វឹកហាត់គឺអត់គ្រប់គ្រាន់ទេអត់បានមកអាទិត្យផងហើយជាប់ដើរយកលុយគេតាមពីថ្ងៃមកពីថៃហ្វៃវិញអាហ្នឹងរឿងមួយរឿងមួយទៀតដែលព្រមសំណាងត្រូវលំបាកមែនតើចែកគ្នាមើលផងបងប្អូនណាព្រំសំណាងនឹងត្រូវប្រកួតនៅសង្វៀនថៃហ្វៃនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2023ខាងមុខបាទគឺសមាជិកនេះសឹងតែ 100% ហើយខ្លាចជាតារាថៃហ្វៃហើយព្រំសំណាងហើយនៅក្នុងប្រភេទតំនឹងនេះបាទគឺមានតែព្រំសំណាងទេឈរនៅក្នុងប្រភេទតំនឹងធ្ងន់ជាងគេគឺ70បាទ8គីឡូក្រាមបាទ78គីឡូក្រាមក្រៅពីហ្នឹងគឺគីឡូបាទពោះឲ្យ76បាទ76តែងដល់នឹងឯងបាទ76ព្រមសំណាងឈរ78អញ្ចឹងអ្វីដែលខ្ញុំព្រួយបារម្ភបំផុតពេលនេះព្រមសំណាងទទួលការប្រកួតជាប់គ្នានឹងញឹកពេកណាប្រែមិនណាជាប់គ្នានឹងញឹកពេកអញ្ចឹងគឺបញ្ហាឲ្យបងប្រុស
បាទជាប់គ្នាពេកហើយណាជាប់គ្នាពេកហើយខ្ញុំបារម្ភណាស់បាទនិយាយដល់ត្រង់មកខ្ញុំបារម្ភដោយសារតែយើងគឺអត់បានហ្វឹកហាត់រឿងសំខាន់បំផុតគឺអត់បានហ្វឹកហាត់នឹងណាប្រៃមិនណាហើយនៅប៉ះកីឡាករថៃនៅថ្ងៃទី11ទី12នេះបាទនៅសង្វៀនក្រុតបន្ទាប់មកថ្ងៃ28វាយទៀតអញ្ចឹងវាកំលៀតពេលគ្នាប្រហែលជាបានជាង10ថ្ងៃទៀតដល់ការប្រកួតសំខាន់ព្រឹត្តិការណ៍ថៃហ្វៃអាចនឹងប៉ះកីឡាករបរទេសប្រិមត្តណាបាទព្រមសំណាងបាទរបស់កម្ពុជានឹងគឺបានคล้ายទៅជា Superstar នៅថៃហ្វៃបាត់ទៅហើយបាទបានคล้ายទៅជា Superstar សង្វៀនថៃហ្វៃបាត់ទៅហើយខ្ញុំក៏សូមចូលរួមអបអរសាទរដែរក៏ប៉ុន្តែបងមិនគួរណាទទួលការប្រកួតញឹកពេកទេមួយខែនេះបងវាយចូល3 4ប្រកួតទេខែហ្នឹងអ្វីដែលសំខាន់គឺបងហ្វឹកហាត់អត់ពេញហើយកំពុងតែល្បីអញ្ចឹងតែចាញ់មកប្រកួតគឺធ្លាក់ហើយប្រិមត្តណាគឺធ្លាក់ប្រជាប្រិយភាពហ្មងខ្ញុំបារម្ភណាប្រិមត្តណាខ្ញុំបារម្ភរឿងព្រំសំណាងខ្ញុំបារម្ភហើយធឿនធីរ៉ាដូចគ្នាធឿនធីរ៉ាប៉ះធីរកូថៃសារាជីសតាអធំភេកចៈហើយបើសិនជាចាញ់គឺប្រជាប្រិយភាពគឺធ្លាក់ហើយណាប្រិមត្តណាសូមជ្រាបខ្ញុំនិយាយដោយត្រង់ក្នុងនាមខ្ញុំជាកូនខ្មែរខ្ញុំត្រូវតានិយាយការពិតបាទខ្ញុំត្រូវតានិយាយការពិតអញ្ចឹងព្រំសំណាងត្រូវប្រឹងប្រែងឡើងបងប្រុសបាទបន្តពីការប្រកួតនៅតតកហើយបុកហ្វឹកហាត់ឲ្យមែនតើហើយការប្រកួតនៅតតកនេះណាបាទផ្ដាច់បានគូតែផ្ដាច់ទឹកមួយបានគឺផ្ដាច់យកតែម្ដងកុំប្រោះឲ្យសោះប្រយ័ត្នឈឺខ្លួនដល់ថ្ងៃប្រកួតនេះនោះបាទលួយធំប្រយ័ត្នមានបញ្ហាហើយបើឈ្នះនៅថៃហ្វៃមកប្រកួតទៀតព្រំសំណាងគឺកាន់តែល្បីទៅល្បីទៅហើយបាទគឺកាន់តែល្បីទៅល្បីទៅហើយណាខ្ញុំហ៊ាននិយាយអញ្ចឹងហ្មងគាត់កាន់តែទៅមុខណាអញ្ចឹងតែតនទៅនឹងព្រំសំណាងតារាងនៃការប្រកួតគឺចាញ់មកហើយប្រិមណាបាទថ្ងៃប្រកួតនោះមានច្រើនបាទមានច្រើនកីឡាករថៃបាទមានរហូតដល់9រូបចូលរួមប្រកួតបាទបោកទាំងកម្ពុជាមួយរូបទៀតបាទមានដូចជាប.ត.ថ.បាទគីតិសចដែនរយងបាទតែនឹងបាទកីឡាករអូច្រើនណាបាទច្រើនណាប្រិមណាបាទច្រើនបាទ9រូបបាទខ្ញុំអានថៃដាច់ខ្លះខ្លះអញ្ចឹងខ្ញុំអានបានប៉ុណ្ណាខ្ញុំយកប៉ុណ្ណឹងបាទអ្វីដែលសំខាន់នោះគីឡូធ្ងន់បំផុតនោះនៅក្នុងព្រឹត្តិការណ៍គឺព្រំសំណាងបាទព្រំសំណាងគាត់បាយគីឡូ78ហើយបាទចំណាយគីតិបាទគីតិគេវាយគីឡូ74នៅពេលបច្ចុប្បន្នតែងនឹងវាយគីឡូ76បាទតែងនឹងវាយគីឡូ76អូប្រិយមិត្តបាទហើយសានឆៃវាយគីឡូ69បាទអញ្ចឹងសានឆៃគេវាយគីឡូ69នៅកម្ពុជាបាទពេញបឹបមកបើយករឿងសុភ័ណ្ឌទៅណាបាទពេញចិត្តពេញថ្លើមហ្មងខ្ញុំហ៊ាននិយាយមកអញ្ចឹងហ្មងថាអូបើដាក់មែនត្រេមត់បានយ៉ាងណានេះណាគីឡូ69បាទសានឆៃ PK សានឆៃមួយថៃយីមបាទបើសិនទេបើសិនជាអាចដាក់បានអូបាទប្រិយមិត្តដឹងយ៉ាងណានេះបាទនឹងក៏ក្រៅកម្រិតណាតែគាត់ថាជូនពរព្រំសំណាងបាទឱកាសមានហើយណាគួរតែឈោងចាប់ឱកាសធំជាយាមធ្វើការហ្វឹកហាត់ឡើងអត់អាចលេងសើចបានទេបាទគឺទៅសង្វៀនថៃហ្វៃបរទេសមួយច្រើនណាបាទហើយបើយើងឈ្នះហើយឈ្នះទៀតតម្លៃខ្លួនយើងគឺកើនរហូតណាបាទគេបន្ថែមពីលើយើងរហូតឧទាហរណ៍ថាមកប្រកួតឈ្នះគេថែម 20% ពីលើ 20% 20 20 20រហូតឧទាហរណ៍យើងវាយបាទឈ្នះបាទ50ប្រកួតជាប់គ្នាអញ្ចឹងតម្លៃខ្លួនយើងឡើងកប់ប្រពកដោយសានឆៃអញ្ចឹងសានឆៃឥឡូវតម្លៃខ្លួនគេ
បាទដូចជាជាងកលាស់លៀនបាទបាទដូចជា50ម៉ឺនបាទខ្ញុំមិនធម្មតាណាព្រីមមិនបើសិនជាឈ្នះបាទបើឈ្នះជាប់គ្នារហូតតម្លៃខ្លួនឡើងរហូតអញ្ចឹងច្បាស់ 100% ហើយបាទព្រមសំណាងវាយថ្ងៃ26ខែកុម្ភៈបាទពុទ្ធសករាជ2566បាទនៅថៃគឺគេប្រើពុទ្ធសករាជព្រីមមិនណាជាចុងក្រោយបាទព្រីមមិនមានអ្វីជូនពរព្រមសំណាងបាទខ្ញុំវិញគឺមិនចង់ឲ្យគាត់ប្រកួតញឹកពេកទេហើយត្រៀមខ្លួនឲ្យបានល្អជាចុងក្រោយសូមជម្រាបលាប្រដាល់គុនខ្មែរកម្ពុជា